ហ្នឹងហើយដើមខែ1 2022ហើយបើអាវគ្គក្រោមនោះនោះនោះរាប់អានេះដើមទី1បន្ទាប់នោះទៅក្រោមដាំខែ12 2020ខែ12ចុងខែដើមខែ1 2021នោះដើម2021យើងនិយាយថាដើមខែចុះព្រោះមុំបាំងមុំអីហើយក្នុងខែ1ដូចគ្នានេះក្នុងខែ1អានេះដើមខែ1ដើមខែ1ម្ដងថ្ងៃ2ថ្ងៃ3ហ្នឹងបាទនោះដើមនឹងខែ12មកក្នុងថ្ងៃ10ជាង16 17ហ្នឹងចឹងវាដូចថាយ៉ាងដល់ខួបខែ12ហ្នឹងវាគ្រប់ឥឡូវនេះ4ឆ្នាំនោះអាស្មើរោងត្រឹមរោងទៅក្រោម5ឆ្នាំតែត្រេននេះខ្ពស់បងប្អូនតែខ្ញុំចង់បខំមិនបខំទេយើងដាក់ជីឲ្យវាជំនួយវាឲ្យវារៀនផ្កាខ្លះព្រោះដើមនេះឆ្នាំទៅរៀនផ្កាបាន10ដើមជាងដែរក្បាក់ដូចដើមនេះរៀនមួយដើមអានេះមួយដើមហើយទៅលើនោះ2 3ដើមនិយាយទៅវារៀនផ្កាច្រើនឆ្នាំទៅ3ឆ្នាំជាងឯងអាយុទៅ3ឆ្នាំជាងវារៀនផ្កាអញ្ចឹងវាឆ្នាំទី4ឆ្នាំទៅវាផ្កាឆ្នាំនេះឆ្នាំទី4វាវាអាចនឹងឲ្យផលខ្លះអញ្ចឹងយើងនេះលាចឹងទាំងអស់តែបញ្ជាក់ខ្ញុំបាញ់3ដងអានេះសាទី3ណាឆ្នាំយើងគិតមើល3ដងលាស់ប៉ុណ្ណឹងបាញ់3ដងហើយមាន5ថ្ងៃបាញ់ម្ដង5 6ថ្ងៃបើសានេះអត់បាន6ថ្ងៃហ្នឹងទៅភ្លៀងហើយ3 4ថ្ងៃមុនបាញ់ឥឡូវមកបាញ់ម្ដងទៀតវាចៃពេកបងប្អូនណាមួយខ្ញុំចង់ឲ្យវាអានេះត្រួយចុងក្រោយហ្នឹងឲ្យវាហើយវាចាស់ឲ្យវារៀនផ្កាយកមកព្រោះអឺវាដាច់ទឹកភ្លៀងវាអាចប្រហែលជា3ថ្ងៃអីទៀតយើងត្រូវការបូមទឹកវាដល់ចឹងវាយើងប្រអត់ទឹកប្រអត់អីទៅឲ្យវារៀនផ្ការៀនអីទៅប្រហែលជាអាចផ្កាច្រើនដើមព្រោះដើមធំធំបងប្អូនធំឃើញអញ្ចឹងវា5ម៉ែត្រហ្នឹង6 5 6ម៉ែត្រណាខ្ទង់ហ្នឹងមុំដល់ចុងធំធំណាត្រេនហើយវាលាអញ្ចឹងទាំងអស់តែគាត់តែវាចៃតិចខ្ញុំថាបាញ់អត់ឈ្នះបាញ់3ដងនៅលានេះពូផ្សេងនេះក៏លានេះដងកាត់